សូមជម្រាបសួរលោកអ្នកនាងដែលកំពុងតែស្ដាប់ការផ្សាយរបស់វិទ្យុ VOFM 105.5ដែលផ្សាយចេញពីរាជធានីភ្នំពេញវិទ្យុផ្សាយបន្តរយពីរយ៨.5 FM ខេត្តព្រះសីហនុ88.5 FM ខេត្តបាត់ដំបងនិងខេត្តសៀមរាបជាទីគោរព ក្រៅពីនេះក៏សូមជម្រាបសួរលោកអ្នកនាងដែលកំពុងតែស្ដាប់តាមរយៈគេហទំព័រនិងតាមរយៈ Facebook Page VOFM ផងដែរជួបគ្នាជាថ្មីជាមួយនឹងខ្ញុំប៉ាសុខេងនិងសហការីនៅក្នុងកម្មវិធីព័ត៌មានសម្រាប់ថ្ងៃសុក្រទី15ខែសីហាឆ្នាំ2015ប៉ុន្តែមុននឹងយើងខ្ញុំផ្ដល់ជូនព័ត៌មានពិស្ដាជាបឋមសូមជូនមេតិការព័ត៌មានសំខាន់ៗជាមុនសិន លោកហងពុធាថាពលរដ្ឋនៅក្រៅប្រទេសមានពេល70ថ្ងៃមកចោះឈ្មោះបោះឆ្នោតក៏ចបប្រាប់លោកស្រីរ៉ូណាស្មីតថាបន្ទុកស្ថានភាពគ្មានភាពស្របច្បាប់ទេលោកហ៊ុនសែនអំពាវនាវឲ្យពលរដ្ឋខ្មែរមានទំនាក់ទំនងល្អជាមួយឡាវនិងប្រទេសជិតខាងប្រធានាធិបតីកូរ៉េខាងត្បូងហ៊ានអះអាងថាគ្មានសង្គ្រាមលើឧបទ្វីបកូរ៉េដាច់ខាត ព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VOFM ព័ត៌មានជាតិ ប្រទេសវិញដើម្បីចោះឈ្មោះបោះឆ្នោតព្រោះកម្ពុជាពុំមានច្បាប់តម្រូវឲ្យកជបរៀបចំការិយាល័យចោះឈ្មោះបោះឆ្នោតនៅតាមជ័យដែនឬស្ថានទូតនៅក្រៅប្រទេសឡើយខាត់សុធីរាយការណ៍ជូនព័ត៌មាននេះថ្លែងប្រាប់អ្នកសារព័ត៌មាននៅក្រៅបញ្ចប់ជំនួបរវាងលោកសឹកប៊ុនហុកប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាលោក
ការិយាល័យចុះឈ្មោះបោះឆ្នោតនៅតាមជាយដែនឬស្ថានទូតនៅក្រៅប្រទេសបានឡើយដូច្នេះលោកអំពីវនាវឲ្យប្រជាពលរដ្ឋដែលរស់នៅនឹងធ្វើការក្រៅប្រទេសទាំងអស់ត្រូវធ្វើដំណើរមកចុះឈ្មោះបោះឆ្នោតនៅតាមការិយាល័យក្នុងប្រទេសកម្ពុជាតាមភូមិកំណើតរបស់ខ្លួនលោកហងពុទ្ធាបញ្ជាក់ថារយៈពេលនៃការចុះឈ្មោះបោះឆ្នោតមានរយៈពេល70ថ្ងៃដែលនឹងចាប់ផ្ដើមពីថ្ងៃទី1ខែកញ្ញារហូតដល់ថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2017ប៉ុន្តែលោកថាបុគ្គលដែលស្ថិតក្នុងស្ថានភាពជាប់ពន្ធនាគារមិនអាចចុះឈ្មោះបោះឆ្នោតបានឡើយឯពលរដ្ឋដែលជាជនអនាថាវិញអាចចុះឈ្មោះបោះឆ្នោតបានឲ្យតែអាជ្ញាធរនៅមូលដ្ឋាននោះបានបញ្ជាក់ថាពិតជាបានស្នាក់នៅក្នុងមូលដ្ឋានរបស់ខ្លួនប្រកបមែនជនអនាថាតើមានសិទ្ធិចុះឈ្មោះដែរទេបាទកោះច្បាប់ក៏បានឆ្លើយថានៅមានសិទ្ធិបើសិនជាគាត់ជាជនអនាថាព្រោះនៅក្នុងវត្តបានន័យថាគាត់មានទីសំណាក់ហើយណាឲ្យតែអាជ្ញាធរនៅទីនោះបញ្ជាក់ថាគាត់មានទីសំណាក់នៅក្នុងវត្តនឹងគឺគាត់អាចចុះឈ្មោះបានហើយបាទចំពោះបងប្អូនដែលជាពលករចំណាក់ស្រុកក៏មិនមានការបាត់បង់នៅសិទ្ធិចុះឈ្មោះបោះឆ្នោតដែររយៈពេលនៃការចុះឈ្មោះបោះឆ្នោតគឺនឹងចាប់ផ្ដើមពីថ្ងៃទី1ខែកញ្ញារហូតដល់ថ្ងៃទី9ខែវិច្ឆិការយៈពេល70ថ្ងៃគាត់អាចអញ្ជើញមកចុះឈ្មោះបោះឆ្នោតនៅក្នុងប្រទេសព្រោះច្បាប់មិនតម្រូវឲ្យកោះច្បាប់រៀបចំការិយាល័យចុះឈ្មោះនៅជាយដែនឬក៏នៅតាមស្ថានទូតនោះទេបាទមួយទៀតពាក់ព័ន្ធនឹងពលរដ្ឋជនចង់សម្ដៅទៅលើអ្នកដែលពុំទាន់បានត្រូវតុលាការកាត់ទោសជាស្ថាពរនៅឡើយប្រសិនបាទបុគ្គលណាស្ថិតនៅក្នុងស្ថានភាពជាប់ពន្ធនាគារគឺមិនអាចចុះឈ្មោះបោះឆ្នោតបានទេបាទលោកហងពុទ្ធាបញ្ជាក់ជាថ្មីថាប្រជាពលរដ្ឋដែលមានសិទ្ធិចុះឈ្មោះបោះឆ្នោតត្រូវតែជាប្រជាពលរដ្ឋដែលមានសញ្ជាតិជាខ្មែរមិនមានសញ្ជាតិផ្សេងមកចុះឈ្មោះបានទេសូមបញ្ជាក់ថាថ្មីៗនេះក្រុមតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិចំនួន33រូបបានសរសេរលិខិតមួយច្បាប់ទៅកាន់លោកហេងសំរិនប្រធានរដ្ឋសភាដើម្បីស្នើសុំធ្វើវិសោធនកម្មច្បាប់ស្ដីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រក្នុងគូលបំណងបើកផ្លូវឲ្យប្រជាពលរដ្ឋខ្មែរដែលកំពុងធ្វើការនិងរស់នៅក្រៅប្រទេសចំនួនជាង1លាននាក់បានទទួលសិទ្ធិបោះឆ្នោតអនុលោមតាមរដ្ឋធម្មនុញ្ញប៉ុន្តែសំណើនេះត្រូវបានតំណាងរាស្ត្រគណបកប្រជាជនកម្ពុជាថាមិនអាចទៅរួចទេវាគ្រាន់តែជាការកេងចំណេញនយោបាយតែប៉ុណ្ណោះ
Yang na sik day snao chbap sday pi wisaut tana kam chbap boch naut chrus tang damnang rih ni ban chol dal rat saphi hai kal pi thngai ti 11 sai ha hai rat saphi ko nang baek kech prachum kana kamathika achantrai robos khluon nou thngai ti 21 khai sai ha khang mok dambei pinit samnao ni ករណីអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាបានចោទជាសំណួរទៅថ្នាក់ដឹកនាំកចបអំពីភាពស្របច្បាប់នៃបន្ទុកស្ថានភាពរឿងឃ្លាំមើលការបោះឆ្នោតនៅកម្ពុជាត្រូវបានអ្នកនាំពាក្យកចបបញ្ជាក់ថា បន្ទុកស្ថានភាពគ្មានភាពស្របច្បាប់ទេដោយសារតែគ្មានការចុះបញ្ជីនៅក្នុងក្រសួងមហាផ្ទៃព័ត៌មាននេះរាយការណ៍លម្អិតជូនដោយសេងបារាំង ក្នុងជំនួបជាមួយថ្នាក់ដឹកនាំគោចបនអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាលោកស្រីរ៉ូណាសមីតបានចោទជាសំណួរជាច្រើនទៅគោចបអំពីសិទ្ធិនិងករណីកិច្ចរបស់ប្រជាពលរដ្ឋក្នុងការចូលរួមការបោះឆ្នោតនិងដំណើរការបោះឆ្នោតនៅកម្ពុជាប៉ុន្តែសំណួរដែលមានការចាប់អារម្មណ៍ជាងគេនោះគឺពាក់ព័ន្ធទៅនឹងភាពស្របច្បាប់របស់បន្ទុកស្ថានការណ៍ដែលសមាគមនិងអង្គការសង្គមស៊ីវិលជ
ដែលតបទៅនឹងសំណួររបស់លោកស្រីរូណាស្មីតអ្នកនាំពាក្យកោចបោះលោកហងពុធាបានបញ្ជាក់ថាបន្ទប់ស្ថានការពុំមានចុះបញ្ជីនៅក្រសួងមហាផ្ទៃទេផ្ទុយទៅវិញបន្ទប់ស្ថានការបែរជាចេញសេចក្តីថ្លែងការណ៍ហើយធ្វើសកម្មភាពដោយគ្មានច្បាប់អនុញ្ញាតទៀតផង លោកហងពុធាបញ្ជាក់ទៀតថាដើម្បីធ្វើសកម្មភាពស្របច្បាប់បន្ទប់ស្ថានការត្រូវទៅចុះបញ្ជីនៅក្រសួងមហាផ្ទៃជាមុនសិនទើបអាចធ្វើសកម្មភាពបន្តទៀតបានបញ្ហានេះសរុបមកមានន័យថាសកម្មភាពរបស់បន្ទប់ស្ថានការគឺដើម្បីឲ្យមានភាពស្របច្បាប់គឺត្រូវទៅចុះបញ្ជីនៅក្រសួងមហាផ្ទៃសិនបានអាចធ្វើសកម្មភាពទៀតបានបាទ គូបញ្ជាក់ថាមុនប្រកាសលទ្ធផលបោះឆ្នោតឃុំសង្កាត់ផ្លូវការមួយថ្ងៃអង្គការដៃគូពាក់ព័ន្ធឲ្យឈ្មោះថាបន្ទប់ស្ថានការបោះឆ្នោតបានធ្វើសន្និសីទសារព័ត៌មានវាយតម្លៃចុងក្រោយលើការបោះឆ្នោតឃុំសង្កាត់អាណត្តិទី4ថាមានការរឹតបន្តឹងសេរីភាពខ្វះយុត្តិធម៌និងគ្មានតម្លាភាពជាពិសេសទីលានប្រគល់បច្ចេកទេសនយោបាយខ្វះសមភាពដោយសារតែមានការគម្រាមកំហែងជាដើមប៉ុន្តែបន្ទប់ស្ថានការនេះទទួលស្គាល់ថា ការចាត់ចែងនៃការបោះឆ្នោតគឺប្រសើរជាងអាណត្តិមុនមុនការវាតម្លៃរបស់បន្ទប់ស្ថានការនេះត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រមានថាបានបង្កភាពអាប់អួរយ៉ាងខ្លាំងដល់ការបោះឆ្នោតមិនតែប៉ុណ្ណោះលោកបានដាក់បទបញ្ជីផ្ទាល់មាត់ទៅក្រសួងហាផ្ទៃឲ្យស្រាវជ្រាវករណីផ្លូវច្បាប់លើក្រុមបន្ទប់ស្ថានការដោយលោកហ៊ុនសែនចោទថាតើបន្ទប់ស្ថានការមានអនុញ្ញាតត្រឹមត្រូវស្របតាមច្បាប់ស្តីពីការគ្រប់គ្រ
ប់យើងងាកមកព័ត៌មានមួយទៀតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអំពាវនាវឲ្យប្រជាពលរដ្ឋបន្តមានទំនាក់ទំនងល្អជាមួយប្រទេសឡាវនិងប្រទេសជិតខាងកុំឲ្យប៉ះពាល់ដល់ប្រយោជន៍ប្រជាជនទាំងសងខាងការអំពាវនាវនេះបន្ទាប់ពីរដ្ឋាភិបាលកម្ពុជាសម្រេចបង្កើតកងពលតូចថ្មើរជើងថ្មីលេខ128ដើម្បីការពារបូរណភាពទឹកដីនិងសវត្ថិភាពពលរដ្ឋខេត្តស្ទឹងត្រែងជាពិសេសពលរដ្ឋរស់នៅតាមព្រំដែនកម្ពុជាឡាវនិងវៀតណាមព័ត៌មាននេះរាយការណ៍លម្អិតជូនដោយអឿនភេរាការថ្លែងអំពាវនាវរបស់លោកនាយករដ្ឋមន្ត្រីបែបនេះធ្វើឡើងខណៈដែលលោកជួបស្និទ្ធស្នាលជាមួយថ្នាក់ដឹកនាំមន្ត្រីរាជការអាជ្ញាធរនិងកងកម្លាំងនៅខេត្តស្ទឹងត្រែងកាលពីរសៀលថ្ងៃទី16ខែសីហាយោងតាមទំព័រ Facebook របស់ប្រមុខរដ្ឋាភិបាលកម្ពុជារូបនេះឲ្យដឹងថានៅក្នុងពេលចាប់ផ្ដើមនៃការស្និទ្ធស្នាលលោកហ៊ុនសែនបានលើកឡើងអំពីជោគជ័យក្នុងការចរចាជាមួយប្រទេសឡាវកាលពីថ្ងៃទី12ខែសីហាកន្លងទៅដែលភាគីឡាវបានយល់ព្រមដកកងទ័ពចេញពីទឹកដីកម្ពុជាដោយសន្តិវិធីដែលលោកចាត់ទុកថាបានបញ្ជាសង្គ្រាមទាំងស្រុងប្រភពដដែលអះអាងថាការចរចាដែលជោគជ័យនេះព្រោះតែភាពទន់ភ្លន់ប្រកបដោយគុណធម៌របស់លោកហ៊ុនសែនដែលធ្វើឲ្យនាយករដ្ឋមន្ត្រីឡាវទទួលយល់ព្រមទាំងស្រុងគូបញ្ជាក់ថាបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអញ្ជើញទៅចរចាដោយផ្ទាល់ជាមួយនាយករដ្ឋមន្ត្រីឡាវពីបញ្ហាកងទ័ពឡាវចូលឈ្លានពានលើទឹកដីកម្ពុជានិងទទួលបានលទ្ធផលផ្លែផ្កាហើយនោះលោកក៏ចាប់ផ្ដើមចុះសួរសុខទុក្ខកងទ័ពនៅយុទ្ធភូមិភាគទី1ដែលមានទីបញ្ជាការដ្ឋាននៅខេត្តស្ទឹងត្រែងដើម្បីពិនិត្យដោះស្រាយការលំបាករបស់កងកម្លាំងប្រដាប់អាវុធលោកហ៊ុនសែនបញ្ជាក់ថារដ្ឋាភិបាលកម្ពុជានឹងបង្កើតកងពលតូចអន្តរាគមន៍ថ្មី
មានលេខ128ឬហៅថាកងពលតូចថ្មើរជើងលេខ128ចំណោះឲ្យកងយុទ្ធភូមិភាគទី1ហើយនឹងដាក់ទីតាំងកងទ័ពជើងទឹកឲ្យប្រចាំការនៅខេត្តស្ទឹងត្រែងផងដែរលោកនាយករដ្ឋមន្ត្រីអះអាងថាការរៀបចំទាំងអស់នេះមិនសំដៅធ្វើសង្គ្រាមជាមួយប្រទេសជិតខាងនោះទេតែសំដៅលើកិច្ចការពារជាតិការពារប្រជាជននិងទំនាក់ទំនងល្អជាមួយប្រទេសជិតខាងលោកញឹកមុនឆៃដែលកំពុងស្ថិតក្នុងពន្ធនាគារព្រៃសរបានបញ្ចេញលិខិតមួយច្បាប់សារភាពកំហុសដែលបានប្រព្រឹត្តមិនគប្បីចំពោះលោកហ៊ុនសែនប្រាប់ដល់សមាជិកខ្លួនលោកប្រាប់ឲ្យសមាជិកគណៈបកខ្លួនទាំងអស់ត្រូវជឿជាក់លើការដឹកនាំរបស់លោកហ៊ុនសែនកុំងាករេទៅតាមការអូសទាញឬឃោសនាបំភាន់មតិចង់ធ្វើការផ្លាស់ប្ដូរឲ្យសោះសូមស្ដាប់សេចក្តីរាយការណ៍ព័ត៌មានលំអិតជូនដោយខាត់សុធីលោកញឹកបញ្ឆៃដែលកំពុងឃុំខ្លួននៅពន្ធនាគារព្រៃសរបានចេញលិខិតប្រកាសសារភាពកំហុសប្រាប់សមាជិកគណៈបកផ្នែករួបរមជាតិទាំងអស់ដែលលោកបានធ្វើមិនគប្បីចំពោះលោកហ៊ុនសែនដែលជាសម្ព័ន្ធមិត្តចាក់ទឹកមិនលិចជាមួយគ្នាតាំងតែពីលោកជួយលោកហ៊ុនសែនចុះហត្ថលេខាលើរដ្ឋធម្មនុញ្ញបំពេញបន្ថែមដើម្បីបោះឆ្នោតជាកញ្ចប់ជ្រើសរើសប្រធានរដ្ឋសភានិងនាយករដ្ឋមន្ត្រីជាមួយគ្នារហូតមកក្នុងលិខិតចុះហត្ថលេខាដោយលោកញឹកបញ្ឆៃបានសរសេរយ៉ាងដូចនេះថាខ្ញុំសូមគោរពសម្ដែងនូវការសារភាពកំហុសទាំងស្រុងដោយស្មោះស្ម័គ្រនិងសុចរិតដែលបានប្រព្រឹត្តមិនគប្បីចំពោះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជានិងគណៈបកប្រជាជនកម្ពុជាដែលជាផលវិបាកនាំមកនៅការខូចខាតប្រយោជន៍របស់គណៈបកផ្នែករួបរមជាតិដែលសមាជិកទាំងអស់បានកសាងរួមគ្នាលោកញឹកមុនឆៃបានប្រាប់ឲ្យសមាជិកខ្លួនទាំងអស់ពិចារណាសម្រាប់លើជោគវាសនាគណៈបកតាមបែបប្រជាធិបតេយ្យដោយត្រូវជឿលើការដឹកនាំរបស់លោកហ៊ុនសែនដោយលោកស្នើឲ្យអ្នកគាំទ្រគណៈបកផ្នែករួបរមជាតិកុំងាករេទៅតាមការអូសទាញឬឃោសនាបំភាន់មតិចង់ធ្វើការផ្លាស់ប្ដូរឲ្យសោះពីព្រោះបច្ចុប្បន្ននេះរដ្ឋាភិបាលបានខិតខំធ្វើកំណែទម្រង់គ្រប់បែបយ៉ាងដើម្បីសេចក្តីសុខរបស់ប្រជាពលរដ្ឋខ្មែរនិងកំពុងដើរលើផ្លូវត្រូវលោកញឹកបុនឆៃចាត់ទុកកំហុសដែលបានប្រព្រឹត្តមិនគប្បីចំពោះលោកហ៊ុនសែនគឺជាដើមចមនាំទុកដល់សមាជិកគណៈបកបាត់បង់តួនាទីមុខតំណែងនិងជួបបញ្ហាប្រឈមជាយថាហេតុសូមបញ្ជាក់ថានៅមុនការចាប់ខ្លួនប្រធានគណៈបកផ្នែករួបរមជាតិលោកញឹកបុនឆៃត្រូវបានព្រះមហាក្សត្របញ្ចប់មុខតំណែងពីទីប្រឹក្សារដ្ឋាភិបាលដែលមានឋានៈស្មើឧបនាយករដ្ឋមន្ត្រីកាលពីថ្ងៃទី9ខែមិថុនាកន្លងទៅតាមសំណើរបស់លោកហ៊ុនសែនក្រោយពីមានព័ត៌មានលេចឮថាលោកញឹកបុនឆៃបានទូរស័ព្ទសន្ទនាជាមួយអនុប្រធានគណៈបកសង្គ្រោះជាតិលោកអេងឆៃអៀងដោយសម្ងាត់មកអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិអះអាងថា NDI ជាស្ថាប័នឯករាជ្យនឹងធ្វើការដោយបើកចំហគ្រប់គណៈបកនយោបាយហើយគ្មានការលាក់លៀមជាមួយគណៈបកខ្លួនឡើយការលើកឡើងនេះបន្ទាប់ពីមានព័ត៌មានបៃធ្លាយជុំវិញករណីវិជាស្ថានជាតិប្រជាធិបតេយ្យសម្រាប់កិច្ចការអន្តរជាតិហៅកាត់ថា NDI ជួយរៀបចំយុទ្ធសាស្ត្រឲ្យគណៈបកប្រឆាំងដើម្បីផ្ដួលរំលំគណៈបកកណ្ដាលអំណាចយើងនឹងវិលមកលំអិតព័ត៌មាននេះនៅក្នុងនីតិហេតុការសំខាន់ដែលរៀបចំជូនលោកអឿនភេរានាពេលបន្តិចទៀតនេះចង់ដឹងពីព្រឹត្តិការណ៍ពិតនិងលម្អិតគ្រប់រឿងរ៉ាវតាមវិទ្យុ Video FM អគ្គនាយកដ្ឋានរដ្ឋបាលនៃក្រសួងមហាផ្ទៃបានចេញលិខិតមួយច្បាប់អញ្ជើញតំណាងក្រមប្រឹក្សានយោបាយរបស់គណៈបកអំណាចផ្នែក2រូបឲ្យចូលជួបតំណាងក្រសួងមហាផ្ទៃនៅទីស្តីការរបស់ក្រសួងមហាផ្ទៃដើម្បីពិភាក្សាអំពីការអនុវត្តច្បាប់គណៈបកនយោបាយនៅព្រឹកថ្ងៃទី17ខែសីហានេះសូមបញ្ជាក់ថាការចេញលិខិតអញ្ជើញនំនាងគណៈបកអំណាចខ្មែរនាពេលនេះគឺធ្វើឡើងបន្ទាប់ពីលោកសួនសេរីរដ្ឋាអតីតប្រធានគណៈបកអំណាចខ្មែរត្រូវបានសមត្ថកិច្ចចាប់ខ្លួនកាលពីថ្ងៃទី13ខែសីហាដោយចោទប្រកាន់ថាបានប្រមាថដល់កងទ័ពជាតិនិងបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រមានថាគណៈបកអំណាចខ្មែរអាចប្រឈមនឹងការរំលាយចោលស្ថិតក្នុងឋានៈជាប្រទេសមានចំណូលមធ្យមកម្រិតទាបកម្ពុជាក៏នៅតែប្រឈមមុខនឹងបញ្ហាថ្មីៗក្នុងការត្រួតត្រងកំណើនសេដ្ឋកិច្ចឲ្យរឹងមាំតទៅអនាគតកម្ពុជាទំនងជាមិនអាចពឹងផ្អែកលើកត្តាដដែល
ដែលបានជំរុញឲ្យមានកំណើនសេដ្ឋកិច្ចនិងការកាត់បន្ថយភាពក្រីក្រដោយក្នុងរយៈពេល2ទសវត្សរ៍កន្លងមកបានឡើយនេះបើតាមរបាយការណ៍របស់ធនាគារពិភពលោកដែលត្រូវបានផ្សព្វផ្សាយនៅក្នុងសន្និសីទសារព័ត៌មានរៀបចំដោយធនាគារពិភពលោកប្រចាំនៅកម្ពុជានាថ្ងៃទី17ខែសីហាឆ្នាំ2017នេះសូមស្ដាប់សេចក្តីរាយការណ៍លម្អិតជូនដោយថុចធីរ៉ារបាយការណ៍ដែលមានកម្រាស់32ទំព័ររបស់ធនាគារពិភពលោកបានបញ្ជាក់ថាការបញ្ចប់ជាយថាហេតុរបស់កម្ពុជាពីឋានៈជាប្រទេសអភិវឌ្ឍតិចតួចទៅជាប្រទេសដែលមានចំណូលមធ្យមកម្រិតទាបនឹងធ្វើឲ្យការផ្ដល់ហិរញ្ញប្បទានពីម្ចាស់ជំនួយនិងភាពអនុគ្រោះពាណិជ្ជកម្មមានការធ្លាក់ចុះនិងបាត់បង់យ៉ាងច្រើនជាមួយគ្នានេះកត្តាដែលបានជំរុញកំណើនសេដ្ឋកិច្ចកម្ពុជាឲ្យរឹងមាំនាពេលកន្លងមកនោះទំនងជាមិនអាចពឹងផ្អែកបានទៀតឡើយមិនអាចពឹងផ្អែកបានដោយត្រូវធនាគារពិភពលោកអះអាងថាវិស័យទាំងនោះកំពុងមានបញ្ហាច្រើនដោយសារប្រាក់ខែកំពុងកើនឡើងដែលធ្វើឲ្យកម្ពុជាជួបការលំបាកកាន់តែខ្លាំងក្នុងការនាំចេញស្រូវអង្ករនិងសម្លៀកបំពាក់ដែលមានតម្លៃទាបទន្ទឹមនឹងនេះទស្សនវិស័យលើថ្លៃទំនិញក្នុងវិស័យកសិកម្មពុំមានលក្ខណៈវិជ្ជមានឡើយរីឯវិសាលភាពរបស់កម្ពុជាក្នុងការពង្រីកផ្ទៃដីដាំដុះសប្តាហ៍ថ្ងៃក៏កាន់តែតិចទៅផងដែរធនាគារពិភពលោកបានរកឃើញបញ្ហាចម្បងជាច្រើនទៀតដែលកម្ពុជាត្រូវដោះស្រាយបន្ទាន់ក្នុងនោះមានដូចជាឧបសគ្គក្នុងបរិយាកាសធុរកិច្ចឬការធ្វើអាជីវកម្មបង្កជាបញ្ហាប្រឈមដោយសារមានលក្ខណៈស្មុគស្មាញចំពោះសេវាសាធារណៈធ្វើឲ្យប្រទេសកម្ពុជាក្លាយជាប្រទេសលំបាកបំផុតក្នុងការចុះបញ្ជីអាជីវកម្មពលគឺកម្ពុជាស្ថិតនៅលំដាប់ទី180ក្នុងចំណោមប្រទេស189មួយវិញទៀតលទ្ធផលនៃការរៀនសូត្រមិនបានល្អនិងកង្វះអាហារូបត្ថម្ភនៅតែគំរាមកំហែងដល់អនាគតនៃប្រជាជនកម្ពុជាហើយហានិភ័យដែលបង្កឡើងដោយការរិចរិលធនធានធម្មជាតិក៏បានប៉ះពាល់ដល់និរន្តរភាពសេដ្ឋកិច្ចតែយ៉ាងណាក៏ដោយរបាយការណ៍ដែលមានចំណងជើងថាកម្ពុជារក្សាកំណើនរឹងមាំដើម្បីអត្ថប្រយោជន៍ទាំងអស់គ្នានេះបានបង្ហាញថាសេដ្ឋកិច្ចកម្ពុជារក្សាអត្រាកំណើនជាមធ្យម 7.6% ចាប់ពីឆ្នាំ1994ដល់ឆ្នាំ2015ជាប់ចំណាត់ថ្នាក់ទី6លើពិភពលោកហើយសព្វថ្ងៃបានក្លាយជាប្រទេសមានប្រាក់ចំណូលមធ្យមកម្រិតទាបកំណើននេះក៏ត្រូវបានធនាគារពិភពលោកព្យាករថានឹងបន្តក្នុងរង្វង់ 7% នៅរយៈពេល2ឆ្នាំបន្តព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VO FM ព័ត៌មានអន្តរជាតិមនុស្សជាង300នាក់ត្រូវបានបញ្ជាក់ថាស្លាប់នៅក្នុងគ្រោះមហន្តរាយបាក់ដីនិងទឹកជំនន់កើតឡើងនៅជិតរដ្ឋធានីរបស់ប្រទេសសេរ៉ាលេអនគ្រោះមហន្តរាយធម្មជាតិនេះបានកើតឡើងនៅជាយក្រុង Freetown បន្ទាប់ពីមានភ្លៀងធ្លាក់ខ្លាំងការបាក់ដីបានកប់ផ្ទះសម្បែងប្រជាជននិងមនុស្សជាច្រើននាក់រដ្ឋាភិបាលសេរ៉ាលេអនបាននិយាយថាក្នុងចំណោមអ្នកស្លាប់មានក្មេងប្រមាណ100នាក់ផងដែរកាកបាទក្រហមនៅក្នុងតំបន់រងគ្រោះបញ្ជាក់ថាអ្នកបាត់ខ្លួនមានជាង600នាក់ពេលនេះទាំងប៉ូលីសទីហាននិងក្រុមជួយសង្គ្រោះកំពុងស្វែងរកអ្នកបាត់ខ្លួនដែលកប់នៅក្នុងគំនរដីប៉ុន្តែសកម្មភាពជួយសង្គ្រោះមិនអាចធ្វើទៅលឿនបានទេដោយសារខ្វះខាតសម្ភារៈប្រទេសសេរ៉ាលេអនបានប្រកាសដាក់រដ្ឋស្ថិតក្នុងភាពប្រកាសអាសន្នភ្លាមៗនិងប្រកាសស្វែងរកជំនួយជាស្បៀងអាហារថ្នាំពេទ្យនិងសម្ភារៈផ្សេងទៀតពីសហគមន៍អន្តរជាតិព័ត៌មានអន្តរជាតិជាបន្តប្រជាជនកូរ៉េបានខិតខំទាំងអស់គ្នាដើម្បីកសាងប្រទេសពីការបំផ្លិចបំផ្លាញខ្ទេចខ្ទីដោយសង្គ្រាមឆ្នាំ1950ដល់1953ទម្រាំបានដូចសពថ្ងៃនេះរឿងអីដែលត្រូវឲ្យសង្គ្រាមកើតឡើងជាថ្មីនោះប្រធានាធិបតីកូរ៉េខាងត្បូងអះអាងថាដាច់ខាតគ្មានសង្គ្រាមលើឧបទ្វីបកូរ៉េទេសូមស្ដាប់ព័ត៌មានរាយការណ៍លម្អិតជូនដោយពេញពេញប្រធានាធិបតីកូរ៉េខាងត្បូងបានអះអាងយ៉ាងមុតមមនៅថ្ងៃទី17សីហានេះថាគ្មានសង្គ្រាមកើតឡើងនៅលើឧបទ្វីបកូរ៉េឡើយបើទោះបីជាមានភាពតានតឹងកើនឡើងខ្លាំងជាមួយបញ្ហានុយក្លេអ៊ែរកូរ៉េខាងជើងក៏ដោយលោកបន្តថាប្រជាជនកូរ៉េទាំងអស់បានខិតខំដើម្បីកសាងប្រទេសពីការបែកបាក់ក្រោយសង្គ្រាមកូរ៉េដូច្នេះខ្ញុំសូមធានានឹងការពារមិនឲ្យមានសង្គ្រាមដាច់ខាតទោះបីក្នុងមជ្ឈបាយណាក៏ដោយលោកសង្កត់ធ្ងន់ថាខ្ញុំចង់ឲ្យប្រជាជនកូរ៉េខាងត្បូងទាំងអស់ជឿជាក់នៅក្នុងចិត្តសង្គ្រាមពិតជាមិនអាចកើតឡើងបានឡើយ
ลูกในเย่แบบนี้ขนมปิ้งทูสันสต์กาเซตได้ไปการล้างการดำเนินบานมือรอยทั้งไงลูกประธานเนียทับได้ก็ได้ขันตะบงมวนเจอินกับปงไปจารณาปีกาบรรจุนเปสกัดจนเปเสเตอร์ติกรงพชุงอย่างพองได้กำด้านเลือโอปทริปก็ได้บานประตูคลังจึงมุ่นขนมปิ้งปนมันขายทำไมทำไมนี่จุ่มเป็นกาปลื้มบารอมทาก็ได้ขันจึงกำปงจองสำราญกดดาวระบอกเก๋คือรุนจานดันไดอเมริกออสตัดขนมกาวีประหารดาวอาวุธในเคลียร์บักก็ได้ขันจึงกูเรียกแข่งชื่นหนึ่งอเมริกบันบอปปี้กุมเรียมคเนียตัวเป็นตัวมกได้ประกาศจองปลายอยู่ที่กาปิสัปดามุนปนแต่กาปิทั้งไงติดดับพรำเสียหากูเรียกแข่งชื่นบันประกาศท่าอากาบันมิซิลเตอร์กับใบกอระบบอเมริกทัดขนมสมุทรแปซิฟิกสินได้รงจำมือเอริยาบอตระบบที่กรุงวอชิงตันบาสินเมียนเอาไว้มันสำรุมลูกกิมจึงอุ่นมีดักนวมกูเรียกแข่งชื่นหนึ่งบัญชีเอาบันมิซิลบุญกรอบเพลียมประเทศในทวีปใดอเมริกาโลกโดนัลด์ทรัมป์บานสำแดงกระไดริกเรียจิคลังกลายเป็นเมดักนอมกุเรคังเจิงโลกิมจงอุนสำหรับปะกะบันมิซิลตะกบายกอกแกมอเมริกสถานนงสมบทปาซิฟิกประปอนซับไซรัดกุเรคังเจิงกาปิทังไงที่ดับรามเซฮาบันดอกสรังสำแดงโลกิมจงอุนบกจอบสายท้าโลกิมพุ่งเยียเปิลบันมิซิลดอยเนรองจำเมืองเอริยาบอตระบาอเมริกสันแต่ตัวชี้ยังนิดใดลูกโดนัลด์ทรัมป์ในตาสอซ่าจมพกแกสำหรับจัดนี่ลูกทรัมป์สอเซนในเลบันดานทวิตเตอร์กาบิทังไงตีดับประมุ่ยเสหาแท้กุเรคังเจิงบันสำหรับจัดประกอบด้วยเพียบฉลาดไว้นางมีนไฮพอลตรัมตร์ลูกกิมจงอุนเมดักน้อมบ่าวมันโดยชนะเต้ชบานนาโปรเตจังปีปัจจิจูบมหันตรายโดยเคลียเฮยปัจจัยมันอาจจะตัวยกบานเลยลูกโดนัลด์ทรัมป์บานซาโตโกเรคังเจิงได้ปะบันมิซิลนั่งตัวยกการสำหรับเจ็ดระบักโกเรคังเจิงอย่างริกเรียขนงปฏิบัติการเทวลังแต่ปียกปนนอโปลิฟิลิปปินบานสำหรับมนุษย์เจ็ดหกสำเนาเวียจิโยตเนียกาบังกราบเครื่องยิ้นนั่งบัดอุกระจิตทำไมระบักโปรตีนในตะไดฟิลิปปินเนี่ยได้เจอโปลิสำหรับโปเกมันต่อได้จมูกโปลิมันพร้อมจะจังตะโกนคลุนเลยเป็นเพลงในการลำอัดจุนปอดมินียังหาหน้ามนุษย์มาภัยประมุ่ยเนี่ยบานสลับบัดบังจิวัดการไปยบทั้งไงจะดับประมุ่ยใส่หาในขนมปฏิบัติการบังกราบระบบปุลีเนื้อที่กรงมันิลนี่มาตามการบัญเจปีอัญญาทอนในทั้งไงจะดับประมปีใส่หาวิจิยบทีปีในการบังโฮเชียมขนมสัปดาห์นี้ขนมยุติในการบังกราบครึ่งเยี่ยนนั่งบังกราบบัดอุกระระบบลูกประธานีทัพใดโรติโกดูจะตีการไปยบทั้งไงที่ดับบุญใส่หาเมียนมนุษย์จำนวนสามสปีเนี่ยบานสลับบัดบังจิวัดขนมเปรปุลีจบบังกราบตู้เตียงกรงมันิลได้สรุปอย่างปีเลิกมีนมนุษย์สลับอย่างหาดนะหาซับประมาณเนี่ยเนี่ยนงเปียบริขนงกรงมันิลบานเลือกล้างทางการบังกราบจับประดามในยุคงานเจ็ดดาวประมวยเสียหาจิกาบังกราบดอกท่อมมุ้ยโดยคะแนนหนึ่งการบังกราบในขายบูรการโดยชนะใดเนี่ยได้สลับกุจีเนี่ยประชังต่อได้จมุ้ยปริมันพร้อมจดจันประธานาธิบดีฟิลิปปินส์ลูกโรดริโกดูเตเต้บานโจลการดำเนินการไปทางไงตีสามซับมิถุนาชนะปีปอนดับประมวยบรรทบปีตะตูโจ๊กใจขนงกาบัชนาวกรณ์โจการดำเนินเพลียมโลกบาลเจนเบนเชียทเวอร์สังเครียมประช่างครุญเย็นดำใบบอสมอาดปัญหาครุญเย็นในขนมประเทศขนมยุติเนกาเมียนมนุษย์สลับรวบปนเนี้ยบานจับคลื่นมนุษย์จิจารันเมินเนี้ยผ่องได้ปนตายโลกนาแต่มันอาจยกเนี้ยบานโลกทลอประกาศทานโลกปราชัยหายขนมสังเครียมประช่างครุญเย็นสังเครียมประช่างครุญเย็นเช่นดอกาสำหรับชีวิตมนุษย์รวบปนเนี้ยนี้บานติ้งการจับอารมณ์อย่างคลั่งปีกรมองค์การสังคมสิบลหนึ่งกรมสัตว์มนุษย์อันตรายจีดจอดประกันรถท้าพิบาลลุกดูจะเตถาบานปรบประบาดอุกรัดประช่างมนุษย์จีดกรมองค์การสังคมสิบลบานเต็มที่ไอ้ลุกบรรจบชีวิตบรรทอนในการสำหรับมนุษย์อย่างรุ่งเกียรตุกใบชิมินการิกลคลั่งใต้กันลองมกลุกดูจะเตมันได้ยกจัดตกดันหนึ่งปัญหาในเลยลูกทักเมียนนามเมียนซัดบัญชีเลือดลูกในฟิลิปปินส์บานเต้เลือกเล่นตามประชิดจุนฟิลิปปินส์ลูกทเวแต่ตามฉบับในฟิลิปปินส์เนี่ยมันเปียป้อนกลมหมกจิตจิตในปีนี้ปุริบานจับรำเปสกักกรรมเจตไม้ปันตายเหมือนต้นดังทานหนึ่งเมียนเรื่องรายจมรอยจมรักกันหลังยังนาตินุตีได้มัจจิเมตรัยลูกเนี่ยกำปองสดับกรรมวิธีปอดเมียนระบาดวัชชุวิโยเอฟเอ็มกรรมวิธีสายบรรทอคือจีเนติฮัตการสำคัญได้เด็บจำจูนดาเอินเพราทั้งไงนี้เอินเพราหนึ่งเลือกหลังอังปีกันหนักปะประช่างปะได้สายท้าอันดีไอมันบานพัดดอลโยตุซาพัดดัวรุมล้มกันหนักปะการนำนายเตมันต่อมาเตี้ยคือจีเนติวิเพียประตากากัมพูชีได้เด็บจำจูนได้กวนสมบูรณ์อังปีปัญหาพรมแดนเนี่ยปูกายเวียประหารหนึ่งดอกไรหนึ่งคลายเจียวเวดะบรอหรือบักขยมดังขยมซ้ายอันเนี่ยดังบักขยมยลขยมเป็นยลอันเนี่ยยลขยมคือบรรจุขมายอันตรายจีดวิโยเอฟเอ็มหายการสำคัญอ
អ្នកនាំពាក្យគណៈបកសង្គ្រោះជាតិអះអាងថាNDI ជាស្ថាប័នឯករាជ្យនឹងធ្វើការដោយបើកចំហគ្រប់គណៈបកនយោបាយហើយគ្មានការលាក់លៀមជាមួយគណៈបកខ្លួនឡើយការលើកឡើងនេះបន្ទាប់ពីមានព័ត៌មានបៃតងលេចជុំវិញករណីវិជាស្ថានជាតិប្រជាធិបតេយ្យសម្រាប់កិច្ចការអន្តរជាតិហៅកថាNDI ជួយរៀបចំយុទ្ធសាស្ត្រឲ្យគណៈបកប្រឆាំងដើម្បីផ្ដួលរំលំគណៈបកកណ្ដាលអំណាចនៅពេលនេះសូមស្ដាប់នីតិហេតុការណ៍សំខាន់ដែលរៀបចំជូនដោយអ
ะคลุนประดุลรุมล้มคณะปะการอำนาจลูกยมสวรรค์อาอังปราบวัชวิโยนในทั้งไงประหอนิท้าอันดีไอจีสถาบันองค์การอนตรจิตดอลใบมุ้ยได้ทุกการดอยไอกริชหนึ่งบางจมหอกรุบคณะปะนโยบายแนวนอมปีคณะปะส่งกรุจิตอรุณิบัญชาท่าคณะปะประชังมันบานเฟอร์ไว้ไอข้อฉบับนุติหอยกอกมีนตุ่มเนตุ่มนองพุทธิขนงหรือทุกการและเลี้ยมจมมุ้ยอันดีไอโดยการจอดประกันรุ่นใดขนมเหมือนแต่สไลด์ดีนะบางทีจะเจนฟอร์มีนขนมในเพื่อขนมในโดยที่บังคอปัญหาตลอดการอภิบาลที่ประเทศตะไบอันนั้นมีเฉลิมมูลเซย์นะเวียนแมนหรือเวียนแมนถึงมวยกันปะสังคุชีได้ก็เตยปฏิกรรมไปที่ถึงมวยชาวอเมริกันง่ายอีกพวกสถาบัน NDI นี่คือองค์การว่าอเมริกันได้รับใบตัวจำที่ทุกโลกแต่หายใจที่นักสื่อการที่กรุบกรอบที่กรุบกรอบที่กรุบฉบับแต่งอชวบอันตรายที่มีความเชี่ยบันที่อัปมันคือไอ้เลี้ยงสัตว์เธอจีดหอให้มันแม้นก็จะนอกระดาแท้ขณะปะสังสุขีเซ่คือขณะปะนอกระดาขณะปะแต่งอ้อไม่รวมแต่งขณะปะไปจีดชมพองได้บันนะส่งใบแต่อันที่ไอ้สูงมาเตะนั่งก็สูงตรงในไอ้กระดิ่งอัดฉีกระดับใบตกฉีกปอนมีนั่งสำหรับไอ้ขณะปะในมือในมุ้ยสไบน์ยูถึงมาครั้งหนึ่งถึงมาสายหายตะกัวไปเจอที่ไอ้สมาพีที่มันดอกมันอากรมนิดประเทศตะวันตกในการกระตุ้นติดมือของกัมพูชีนักกินแมนมาโรเรื่องประเทศกัมพูชีโดยแต่ก่อนมีบ้านนายที่ในยุคไงตีดอกประมุ่ยขายใส่หามาสมัยตุ่มปอเฟซบุ๊กชมูกโกนขมายอ่างท้าคลุ้นตัวบานไอกระซาบันดอมันดาเราบอกวิจิตรฐานชีตประเทศตะวันตกสำหรับกิจการออนตรายชีตหายกระทาอันดีไอริบจอมสำหรับคณะปะสังกุชิตในขายมีเนื้อชนำปีปอนดอกประปีบังหันอย่างเฉพาะปีกมรงแผ่นกะได้องการกระรัฐาปีบาลมุ่ยนี้ริบจอมยศซะหนึ่งระบิดกอลสำหรับช่วยคณะปะประชังดำใบยกชนะเลือกคณะปะประชาชนกัมพูชีดักนอมดอยลูกนิยูรอบมันเตรฮุนสันตัวเชี่ยอย่างนั้นลูกยมสวรรค์บัญญัติหากระหล่อมมอกอันดีไอ้บานบดอมันดาดอลกนาปะสังกุชิตเอาทั่วอย่างนั้นอ่านว่าตามลทธิโปรเจตปไตยกรุบสัตว์มนุษย์หนึ่งปงเริงตุ่มเนตตุ่มนองพเต้ขนองปะชิดำลูกบรรทันท้ากาบดอมันดานี้อันดีไอ้กบานเฟื่องจมูกกนาปะสิงเทียดพองได้ลูกยมสวรรค์บัณฑ์ตีกาเธอมันดำไปเอาคณะปักดำนาคาเตอร์มีลทธิประชาธิปไตยผมตีกาเธอจะถึงลูกผมตีกรอมเซลทอร์บอกมีดังนอมอยู่บ่ายผมตีเธอมันดำไปเอาคณะปักนโยบายกับไอ้มีนสมรภูมินั่นก็หมายมีนกาเธอปราศรัยเปื้อนหันซากับไอ้เธอเอาเช็คเธอถึงแม้ถึงลงใจสนองเป็นเรื่องสมานตะพิษะตัวนโยบายตู้เตยไอ้คณะปั้นโยบายนะก็เชื่อไปดอกกระดาษได้ประธานดังนั้นนะผมเรียนไปดอกกระดาษในคณะปักสังคุชิตีบตามตุ่มป้อเฟซบุ๊กดอดายในขนมแบบบันดอมันดามันโดกุมบัจจีระบออันดีไอการปีแปะกันดาคายมินีคือมีการจะร่วมปีถนัดนอมกุมปูกุมปูระบอกคณะปะสังกุชิตร่วมเตียงสกามจนเชียนมกระบอกคณะปะนี้หาอันดีไอบานในนอมไอคณะปะประชังปราบปิดสล็อกจีพลกะหนึ่งจุ่มเรียนไอโฆษณาต่อคณิธาการบอชนาวในชนามปีปอนดับประมัยขมุกคณะปะสังกุชิตหนึ่งชนี้ได้การสอบสายสานี้จีโยตซามุยดอมินอติปุลหายตรวจเฟอร์ไอคลังคลาจีบิเซ่ปรามง่ายมุนการบอชนาวหนึ่งมูลการประกาศและตะพอลบชนาวในขนงเอกสารนุอันดีไอโกบาลในริบจอมพันกายศศาจีจุมหินหนึ่งรัชนาสมปอนอย่างฉบับล้อไอคณะปะประชังเตยตาอนุวัตตามดำใบตัวบานกาก้มโตรปีประชิบปรอดขนงกาบชนาวจีดในเจียวใบเดตมปอเฟซบุ๊กชมบุกุลขมายบานในดังบันไทมตามรายงานเอกสารได้คลุนบานบัญชีในเลบันไดสังคมตุ่มปอเฟซบุ๊กได้ขมิ้นมูลฐานฉบับล้อมวยนี้จอดประกันท้าอันดีไอปัจจุบันจิริจิเรจโจกิดกาปไต้ขนงกัมพูชีชีพิเศษบานโจจิเรนึงสหการอย่างเป็นลิงแต่งกลุ่มนิดหนึ่งยุทธศาสตร์ดำไปช่วยปะประชังขนงกาบอชนาวจีจารันอนาบกหายได้ขนุมันแมนมิ้นตายองกาอันดีไอมวยปนตีกึมิ้นองกามวยจำนวนทีบานในปีกรอยขนงปะประชังมันแต่ปนตุ่มปอเฟซบุ๊กนี้หะจองเอาอีกระซุ่มหาปไต้ปีนัดตัดเพียบเพลย์บับอัมปีไอเกเรจเพียบนึ่งสกรรมอับเพียบระบอบอันดีไอติพองไอยานากระดอยระโหดมาดอปีนี้ในบรรทอนมีประตกรรมปีวิจิตรฐานเจ็ดประเจี๊ยบสัปไตสำหรับกิจการอันตรายเช่นนลอยตีโ
ជុំវិញរឿងនេះដែរអនុរដ្ឋលេខាធិការក្រសួងហាផ្ទៃលោកហ៊ុយវណ្ណៈត្រូវបានអង្គភាពព័ត៌មានក្នុងស្រុកមួយស្រង់សំដីឲ្យដឹងនៅរសៀលថ្ងៃទី 5ពីពេលកន្លងទៅរដ្ឋមន្ត្រីក្រសួងហាផ្ទៃធ្លាប់បានជំរុញឲ្យវិជាស្ថានជាតិប្រជាធិបតេយ្យសម្រាប់កិច្ចការអន្តរជាតិ NDI សូមបញ្ជាក់ថាវិជាស្ថានជាតិប្រជាធិបតេយ្យសម្រាប់កិច្ចការអន្តរជាតិហៅកថា កម្ពុជាសប្តាហ៍នេះមានព្រំប្រទល់ជាប់នឹងប្រទេសថៃវៀតណាមនិងឡាវជាទូទៅនៅពេលកម្ពុជាមានចំនួនព្រំដែនជាមួយប្រទេសណាមួយគេឃើញទឹកចិត្តពលរដ្ឋខ្មែរម្នាក់ៗពុះកន្ត្រូលប្រឆាំងនឹងការឈ្លានពានរបស់ប្រទេសជិតខាងចំណែកអ្នកចាញ់មុខរិះគន់និងប្រឆាំងការឈ្លានពានពីប្រទេសជិតខាងវិញត្រូវបានពលរដ្ឋខ្មែរមួយចំនួនលើកដំកើងថាជាវីរបុរសឬអ្នកស្នេហាជាតិ ចំណុចនេះត្រូវបានអ្នកតាមដាននយោបាយយល់ថាអ្នកនយោបាយខ្មែរខ្លះចូលចិត្តបង្កើតព្រឹត្តិការណ៍រឿងព្រំដែនដើម្បីទាញយកសញ្ញាឆ្នោតខណៈពេលការបោះឆ្នោតជិតចូលមកដល់តទៅនេះសូមស្ដាប់សេចក្តីរាយការណ៍ព័ត៌មានលម្អិតនៅក្នុងនីតិវិភាកព្រឹត្តិការណ៍កម្ពុជាដែលរៀបចំជូនដោយគួនសម្បូរដោយតទៅ បច្ចុប្បន្នកម្ពុជាមានព្រំដែនជាប់ជាមួយនឹងប្រទេសថៃប្រវែង 804 គីឡូម៉ែត្រ ជាមួយនឹងប្រទេសវៀតណាម ប្រវែង 1270 គីឡូម៉ែត្រ និងជាមួយឡាវ 540 គីឡូម៉ែត្រ ព្រំដែនទាំងនោះ សិតសឹងតែពុំទាន់ដោះស្រាយរួចរាល់នៅឡើយ កាលពីថ្ងៃទី 11 ខែសីហាឆ្នាំ 2017 សំណុំរឿងព្រំដែនបានផ្ទុះកម្ដៅសារជាថ្មី ជាមួយនឹងប្រទេសឡាវ បន្ទាប់ពីប្រមុខរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែន បញ្ជាឲ្យចល័តទ័ពទៅកាន់តំបន់ព្រំដែនក្នុងខេត្តស្ទឹងត្រែង ដើម្បីត្រៀមជើងកាងក្នុងករណីឡាវមិនព្រមដកទ័ពចេញពីតំបន់ចំនួន ប៉ុន្តែកម្ដៅនោះបានរលត់ទៅវិញ បន្ទាប់ពីភៀកគីឡាវយល់ព្រមដកកម្លាំងចេញ តាមសំណើពីភៀកគីកម្ពុជា ជាការកត់សម្គាល់ បញ្ហាព្រំដែនមិនថាតែមានចំនួន ជាមួយនឹងប្រទេសជិតខាងណាមួយឡើយ គឺសិតសឹងតែបង្កឲ្យពលរដ្ឋខ្មែរទើបតែគ្រប់ស្រទាប់វណ្ណៈខឹងសម្បាដោយសារតែការឈ្លានពានរបស់ប្រទេសជិតខាងកម្ពុជាទាំងអស់នោះការខឹងសម្បានេះក៏ព្រោះតែប្រទេសជិតខាងកម្ពុជាមានដូចជាវៀតណាមនិងថៃលាប់បានលេបត្របាក់យកទឹកដីកម្ពុជាកាលពីសម័យអតីតកាលជាទូទៅរឿងរ៉ាវទាំងឡាយណាដែលជាប់ពាក់ព័ន្ធទៅនឹងវៀតណាមឬថៃគឺមានការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់ប្រជាពលរដ្ឋខ្មែរ មិនថាតាមបណ្ដាញសង្គម Facebook ទេរីឯអ្នកនយោបាយខ្មែរវិញតែងតែឆក់ឱកាសទាញយកផលចំណេញនយោបាយពីបញ្ហាព្រំដែនហើយគណៈបកនយោបាយណាដែលមានគោលនយោបាយប្រឆាំងទៅនឹងប្រទេសជិតខាងនិងសន្យាថាដោះស្រាយបញ្ហាព្រំដែនឬជន់អន្តរប្រវេសន៍ត្រូវបានពលរដ្ឋខ្មែរខ្លះប្រសិទ្ធនាមថាជាវីរៈវរៈជីសេះសដើម្បីសង្គ្រោះជាតិ ចេញពីការឆ្លៀនពៀនរបស់ប្រទេសជិតខាងហើយជួនទាំងនោះនឹងទទួលបានប្រជាប្រិយភាពច្រើនពីសំណាក់ប្រជាពលរដ្ឋជាក់ស្ដែងកន្លងទៅគណៈបកប្រឆាំងតែងតែឆ្លៀតឱកាសយកបញ្ហាព្រំដែនជាមួយនឹងប្រទេសវៀតណាមទៅរិះគន់វិប្រហាមកលើរដ្ឋាភិបាលរបស់គណៈបកកាន់អំណាចដូចជាបញ្ហាផែនទីក្លែងក្លាយការបាត់បង់ទឹកដីទៅវៀតណាមនិងដឹកនាំយុវជនតាមព្រំដែន ហើយសារនយោបាយខ្លះមានចេតនាបញ្ឆេះគំនិតជាតិនិយមរបស់អ្នកគាំទ្រខ្លួនឲ្យស្អប់រដ្ឋាភិបាលដោយឡែកសម្រាប់គណៈបកកាន់អំណាចវិញបញ្ចេញស្នាដៃដោះស្រាយបញ្ហាចំនួនជាមួយនឹងប្រទេសថៃរហូតទទួលបានប្រជាប្រិយភាពភ្លុកទឹកភ្លុកដីក្នុងការបោះឆ្នោតថ្នាក់ជាតិឆ្នាំ 2008 ជាដើមហើយថ្មីៗនេះរដ្ឋាភិបាលបានទទួលជោគជ័យមួយទៀតគឺដេញតបឡាវចេញពីទឹកដីកម្ពុជាហើយមានការសាទរយ៉ាងច្រើនពីសំណាក់ប្រជាពលរដ្ឋខ្មែរ
និងអ្នកវិភាគមួយចំនួនតែភាពជោគជ័យរឿងព្រំដែនឡើយនេះមតិខ្លះបានយល់ថាឥរិយាបថនយោបាយរបស់រដ្ឋាភិបាលគឺជាយុទ្ធសាស្ត្រដ៏ល្អដើម្បីបញ្ជាសង្គ្រាមដែលអាចកើតមានឡើងនៅតាមព្រំដែនចំណែកខ្លះទៀតយល់ឃើញថាបញ្ហាព្រំដែនឡើយនេះទំនងអាចជាមានហេតុផលមួយនឹងមុនការបោះឆ្នោតថ្នាក់ជាតិដើម្បីបង្ហាញពីភាពខ្លាំងក្នុងការដោះស្រាយបញ្ហាព្រំដែនរបស់រដ្ឋាភិបាលកម្ពុជាសពថ្ងៃជាការពិតណាស់កិច្ចការពីព្រំដែនឬប្រទេសជាតិគឺជាភារកិច្ចរបស់ប្រជាពលរដ្ឋគ្រប់រូបរដ្ឋាភិបាលតំណាងឲ្យប្រជាជាតិទាំងមូលមានភារកិច្ចធំសម្រាប់ដោះស្រាយនឹងការពីពរណភាពទឹកដីស្របតាមច្បាប់ដែលបានចែងនៅក្នុងរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាដូច្នេះចំណាត់ការផ្នែកយោធានិងការទូតដើម្បីដោះស្រាយបញ្ហាព្រំដែនគឺរដ្ឋាភិបាលត្រូវតែបំពេញដែលមិនអាចបណ្តែតបណ្តោយបានឡើយប៉ុន្តែបញ្ហាព្រំដែនគឺជាអាយុជីវិតសម្រាប់ប្រទេសជាតិបើសិនជាអ្នកនយោបាយខ្មែរភ្ជាប់បញ្ហាព្រំដែនទៅនឹងរឿងនយោបាយវាអាចបង្កជាគ្រោះថ្នាក់ទៅដល់ប្រទេសជាតិទាំងមូលទៅវិញបើតាមអ្នកស្រាវជ្រាវនិងអ្នកវិភាគមួយចំនួនបានអះអាងស្រដៀងគ្នាថាសពថ្ងៃព្រំដែនរបស់កម្ពុជាដែលបន្សល់ទុកពីអាណានិគមបារាំងគឺមានភាពស្មុគស្មាញខ្លាំងពិបាកក្នុងការដោះស្រាយដូច្នេះបើសិនជាកម្ពុជាដោះស្រាយព្រំដែនពុំទាន់រួចរាល់ទេហើយថែមទាំងបង្កចំនួនជាមួយនឹងប្រទេសជិតខាងឯទៀតនោះកម្ពុជាអាចនឹងបាត់បង់ទឹកដីដោយសម័យអតីតកាលអញ្ចឹងដែរជារួមមកវិញចាប់ពីអំណះតទៅអ្នកនយោបាយខ្មែរគួរកំចង់ខ្លាយជីវិរៈបរោះឬអ្នកស្នេហាជាតិដោយព្យាយាមភ្ជាប់បញ្ហាព្រំដែនទៅនឹងរឿងនយោបាយរីឯរដ្ឋាភិបាលគួរតែបង្ហាញភាពខ្លាំងរបស់ខ្លួនបន្តទៀតមិនថាតែប្រទេសថៃឬឡាវទេរួមទាំងប្រទេសវៀតណាមផងដែរហើយការដោះស្រាយយើងនៅតែបន្តធ្វើឡើងតាមរយៈការទូតតាមច្បាប់អន្តរជាតិនិងច្បាប់ជាតិដែលមានស្រាប់ដើម្បីបញ្ជៀសអំពើហិង្សាណាមួយដែលអាចកើតមានឡើងជាយថាហេតុលោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភាសន៍បទវិភាគនិងនីតិសំខាន់ៗជាច្រើនទៀតតាមរយៈវិទ្យុ VO FM 105.5 MHz ផ្សាយចេញពីរាជធានីភ្នំពេញ 102.5 MHz ខេត្តព្រះសីហនុ88 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាបនឹងតាមរយៈគេហទំព័រ www.vofm.com ប្រិមត្តអ្នកស្ដាប់នៅពេលនេះកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុវិយោក៏ជិតឈានមកដល់ទីបញ្ចប់ហើយតែមុននឹងបញ្ចប់នាងខ្ញុំក៏សូមសង្ខេបជូននៅព័ត៌មានសំខាន់ៗឡើងវិញសម្រាប់ការសង្ខេបជូននៅព័ត៌មានជាតិពលរដ្ឋខ្មែរដែលរស់នៅនិងធ្វើការក្រៅប្រទេសមានពេល70ថ្ងៃក្នុងការធ្វើដំណើរមកមាតុប្រទេសវិញដើម្បីចុះឈ្មោះបោះឆ្នោតព្រោះកម្ពុជាពុំមានច្បាប់តម្រូវឲ្យកជបរៀបចំការិយាល័យចុះឈ្មោះបោះឆ្នោតនៅតាមជាយដែនឬស្ថានទូតនៅក្រៅប្រទេសឡើយខាត់សុធីរាយការណ៍ជូនព័ត៌មាននេះថ្លែងប្រាប់អ្នកសារព័ត៌មាននៅក្រៅបញ្ចប់ជំនួបរវាងលោកសឹកប៊ុនហុកប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាលោកស្រីរ៉ូណាស្មីតនៅព្រឹកថ្ងៃទី17សីហានេះអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកហងពុទ្ធាបញ្ជាក់ថាច្បាប់មិនតម្រូវឲ្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតរៀបចំការិយាល័យចុះឈ្មោះបោះឆ្នោតនៅតាមជាយដែនឬស្ថានទូតនៅក្រៅប្រទេសបានឡើយដូច្នេះលោកអំពីវនីវឲ្យប្រជាពលរដ្ឋដែលរស់នៅនិងធ្វើការក្រៅប្រទេសទាំងអស់ត្រូវធ្វើដំណើរមកចុះឈ្មោះបោះឆ្នោតនៅតាមការិយាល័យក្នុងប្រទេសកម្ពុជាតាមភូមិកំណើតរបស់ខ្លួនលោកហងពុទ្ធាបញ្ជាក់ថារយៈពេលនៃការចុះឈ្មោះបោះឆ្នោតមានរយៈពេល70ថ្ងៃដែលនឹងចាប់ផ្ដើមពីថ្ងៃទី1ខែកញ្ញារហូតដល់ថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2017ប៉ុន្តែលោកថាបុគ្គលដែលស្ថិតក្នុងស្ថានភាពជាប់ពន្ធនាគារមិនអាចចុះឈ្មោះបោះឆ្នោតបានឡើយឯពលរដ្ឋដែលជាជនអនាថាវិញអាចចុះឈ្មោះបោះឆ្នោតបានឲ្យតែអាជ្ញាធរនៅមូលដ្ឋាននោះបានបញ្ជាក់ថាពិតជាបានស្នាក់នៅក្នុងមូលដ្ឋានរបស់ខ្លួនប្រកបមែនជនអនាថាតើមានសិទ្ធចុះឈ្មោះដែរទេបាទកោះច្បាប់ក៏បានឆ្លើយថានៅមានសិទ្ធបើសិនជាគាត់ជាជនអនាថាព្រោះនៅក្នុងវត្តបានន័យថាគាត់មានទីសំណាក់ហើយណាឲ្យតែអាជ្ញាធរនៅទីនោះបញ្ជាក់ថាគាត់មានទីសំណាក់នៅក្នុងវត្តនឹងគឺគាត់អាចចុះឈ្មោះបានហើយបាទចំពោះបងប្អូនដែលជាពលករចំណាក់ស្រុកក៏មិនមានការបាត់បង់នៅសិទ្ធចុះឈ្មោះបោះឆ្នោតដែររយៈពេលនៃការចុះឈ្មោះបោះឆ្នោតគឺនឹងចាប់ដើមពីថ្ងៃទី1ខែកញ្ញារហូតដល់ថ្ងៃទី9ខែវិច្ឆិការយៈពេល70ថ្ងៃគាត់អាច
អញ្ជើញមកចុះឈ្មោះបោះឆ្នោតនៅក្នុងប្រទេសព្រោះច្បាប់មិនតម្រូវឲ្យកោះជបរៀបចំការិយាល័យចុះឈ្មោះនៅជាដែនឬក៏នៅតាមស្ថានទូតនោះទេបាទមួយទៀតពាក់ព័ន្ធនឹងពិរដ្ឋជនចង់សម្ដៅទៅលើអ្នកដែលពុំទាន់បានត្រូវតុលាការកាត់ទោសជាស្ថាពរនៅឡើយប្រសិនបាទបុគ្គលណាស្ថិតនៅក្នុងស្ថានភាពជាប់ពន្ធនាគារគឺមិនអាចចុះឈ្មោះបោះឆ្នោតបានទេបាទលោកហងពុទ្ធាបញ្ជាក់ជាថ្មីថាប្រជាពលរដ្ឋដែលមានសិទ្ធិចុះឈ្មោះបោះឆ្នោតត្រូវតែជាប្រជាពលរដ្ឋដែលមានសញ្ជាតិជាខ្មែរមិនមានសញ្ជាតិផ្សេងមកចុះឈ្មោះបានទេសូមបញ្ជាក់ថាថ្មីៗនេះក្រុមតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិចំនួន33រូបបានសរសេរលិខិតមួយច្បាប់ទៅកាន់លោកហេងសំរិនប្រធានរដ្ឋសភាដើម្បីស្នើសុំធ្វើវិសោធនកម្មច្បាប់ស្ដីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រក្នុងគូលបំណងបើកផ្លូវឲ្យប្រជាពលរដ្ឋខ្មែរដែលកំពុងធ្វើការនិងរស់នៅក្រៅប្រទេសចំនួនជាង1លាននាក់បានទទួលសិទ្ធិបោះឆ្នោតអនុលោមតាមរដ្ឋធម្មនុញ្ញប៉ុន្តែសំណើនេះត្រូវបានតំណាងរាស្ត្រគណបកប្រជាជនកម្ពុជាថាមិនអាចទៅរួចទេវាគ្រាន់តែជាការកេងចំណេញនយោបាយតែប៉ុណ្ណោះយ៉ាងណាសេចក្តីស្នើច្បាប់ស្តីពីវិសោធនកម្មច្បាប់បោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនេះបានចូលដល់រដ្ឋសភាហើយកាលពីថ្ងៃទី11សីហាហើយរដ្ឋសភាក៏នឹងបើកកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍របស់ខ្លួននៅថ្ងៃទី21ខែសីហាខាងមុខដើម្បីពិនិត្យសំណើនេះករណីអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាបានចោទជាសំណួរទៅថ្នាក់ដឹកនាំកចបអំពីភាពស្របច្បាប់នៃបន្ទប់ស្ថានការរឿងឃ្លាំមើលការបោះឆ្នោតនៅកម្ពុជាត្រូវបានអ្នកណែនាំពាក្យកចបបញ្ជាក់ថាបន្ទប់ស្ថានការគ្មានភាពស្របច្បាប់ទេដោយសារតែគ្មានការចុះបញ្ជីនៅក្នុងក្រសួងមហាផ្ទៃព័ត៌មាននេះរាយការណ៍លម្អិតជូនដោយសេងបារាំងក្នុងជំនួបជាមួយថ្នាក់ដឹកនាំកោចបអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាលោកស្រីរ៉ូណាស្មីតបានចោទជាសំណួរជាច្រើនទៅកោចបអំពីសិទ្ធិនិងករណីកិច្ចរបស់ប្រជាពលរដ្ឋក្នុងការចូលរួមការបោះឆ្នោតនិងដំណើរការបោះឆ្នោតនៅកម្ពុជាប៉ុន្តែសំណួរដែលមានការចាប់អារម្មណ៍ជាងគេនោះគឺពាក់ព័ន្ធទៅនឹងភាពស្របច្បាប់របស់បន្ទប់ស្ថានការដែលសមាគមនិងអង្គការសង្គមស៊ីវិលជាង40រួមគ្នាបង្កើតឡើងសម្រាប់ឃ្លាំមើលការបោះឆ្នោតនៅកម្ពុជាឆ្លើយតបទៅនឹងសំណួររបស់លោកស្រីរ៉ូណាស្មីតអ្នកនាំពាក្យកោចបលោកហងពុទ្ធាបានបញ្ជាក់ថាបន្ទប់ស្ថានការពុំមានចុះបញ្ជីនៅក្រសួងមហាផ្ទៃទេផ្ទុយទៅវិញបន្ទប់ស្ថានការបែរជាចេញសេចក្តីថ្លែងការណ៍ហើយធ្វើសកម្មភាពដោយគ្មានច្បាប់អនុញ្ញាតទៀតផងលោកហងពុទ្ធាបញ្ជាក់ទៀតថាដើម្បីធ្វើសកម្មភាពស្របច្បាប់បន្ទប់ស្ថានការត្រូវទៅចុះបញ្ជីនៅក្រសួងមហាផ្ទៃជាមុនសិនទើបអាចធ្វើសកម្មភាពបន្តទៀតបានបញ្ហានេះសរុបមកមានន័យថាសកម្មភាពរបស់បន្ទប់ស្ថានការគឺដើម្បីឲ្យមានភាពស្របច្បាប់គឺត្រូវទៅចុះបញ្ជីនៅក្រសួងមហាផ្ទៃសិនបានអាចធ្វើសកម្មភាពទៀតបានបាទគូបញ្ជាក់ថាមុនប្រកាសលទ្ធផលបោះឆ្នោតឃុំសង្កាត់ផ្លូវការមួយថ្ងៃអង្គការ Confrel និងអង្គការដៃគូពាក់ព័ន្ធឲ្យឈ្មោះថាបន្ទប់ស្ថានការបោះឆ្នោតបានធ្វើសន្និសីទសារព័ត៌មានវាយតម្លៃចុងក្រោយលើការបោះឆ្នោតឃុំសង្កាត់អាណត្តិទី4ថាមានការរឹតបន្តឹងសេរីភាពខ្វះយុត្តិធម៌និងគ្មានតម្លាភាពជាពិសេសទីលានប្រគល់បច្ចេកនយោបាយខ្វះសមភាពដោយសារតែមានការគំរាមកំហែងជាដើមប៉ុន្តែបន្ទប់ស្ថានការនេះទទួលស្គាល់ថាការចាត់ចែងនៃការបោះឆ្នោតគឺប្រសើរជាងអាណត្តិមុនៗការវាយតម្លៃរបស់បន្ទប់ស្ថានការនេះត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រមាណថាបានបង្កភាពអាប់អួរយ៉ាងខ្លាំងដល់ការបោះឆ្នោតមិនតែប៉ុណ្ណោះលោកបានដាក់បទបញ្ជាផ្ទាល់មាត់ទៅក្រសួងមហាផ្ទៃឲ្យស្រាវជ្រាវករណីផ្លូវច្បាប់លើក្រុមបន្ទប់ស្ថានការដោយលោកហ៊ុនសែនចោទថាតើបន្ទប់ស្ថានការមានអនុញ្ញាតត្រឹមត្រូវស្របតាមច្បាប់ស្តីពីការគ្រប់គ្រងអង្គការសង្គមស៊ីវិលដែរឬទេបើគ្មានទេក្រសួងមហាផ្ទៃត្រូវចាត់វិធានការសម្រាប់ការសង្ខេបជូននៅព័ត៌មានអន្តរជាតិវិញមនុស្សជាង300នាក់ត្រូវបានបញ្ជាក់ថាស្លាប់នៅក្នុងគ្រោះមហន្តរាយបាក់ដីនិងទឹកជំនន់កើតឡើងនៅជិតរដ្ឋធានីរបស់ប្រទេសសេរ៉ាលេអនគ្រោះមហន្តរាយធម្មជាតិនេះបានកើតឡើងនៅជាយក្រុង Freetown បន្ទាប់ពីមានភ្លៀងធ្លាក់ខ្លាំងការបាក់ដីបានកប់ផ្ទះសម្បែងប្រជាជននិងមនុស្សជាច្រើននាក់រដ្ឋាភិបាលសេរ៉ាលេអនបាននិយាយថាក្នុងចំណោមអ្នកស្លាប់មានក្មេងប្រមាណ100នាក់ផងដែរកាកបាទក្រហមនៅក្នុងតំបន់រងគ្រោះបញ្ជាក់ថាអ្នកបាត់ខ្លួនមានជាង600នាក់ពេលនេះទាំងប៉ូលីសទីហាននិងក្រុមជួយសង្គ្រោះកំពុងស្វែងរកអ្នកបាត់ខ្លួនដែលកប់នៅក្នុងគំនរដីប៉ុន្តែសកម្មភាពជួយសង្គ្រោះមិនអាចធ្វើទៅលឿនបានទេដោយសារខ្វះខាតសម្ភារៈប្រទេសសេរ៉ាលេអនបានប្រកាសដាក់រដ្ឋស្ថិតក្នុងភាព
ប្រកាសអាសន្នភ្លាមៗនិងប្រកាសស្វែងរកជំនួយជាស្បៀងអាហារថ្នាំពេទ្យនិងសម្ភារៈផ្សេងទៀតពីសហគមន៍អន្តរជាតិព័ត៌មានអន្តរជាតិជាបន្តប្រជាជនកូរ៉េបានខិតខំទាំងអស់គ្នាដើម្បីកសាងប្រទេសពីការបំផ្លិចបំផ្លាញខ្ទេចខ្ទីដោយសង្គ្រាមឆ្នាំ1950ដល់1953ទម្រាំបានដូចសពថ្ងៃនេះរឿងអីដែលត្រូវឲ្យសង្គ្រាមកើតឡើងជាថ្មីនោះប្រធានាធិបតីកូរ៉េខាងត្បូងអះអាងថាដាច់ខាតគ្មានសង្គ្រាមលើឧបទ្វីបកូរ៉េទេសូមស្ដាប់ព័ត៌មានរាយការណ៍លម្អិតជូនដោយពេញភេងប្រធានាធិបតីកូរ៉េខាងត្បូងបានអះអាងយ៉ាងមុតមមថ្ងៃទី17សីហានេះថាគ្មានសង្គ្រាមកើតឡើងនៅលើឧបទ្វីបកូរ៉េឡើយបើទោះបីជាមានភាពតានតឹងកើនឡើងខ្លាំងជាមួយបញ្ហានុយក្លេអ៊ែរកូរ៉េខាងជើងក៏ដោយលោកបន្តថាប្រជាជនកូរ៉េទាំងអស់បានខិតខំដើម្បីកសាងប្រទេសពីការបែកបាក់ក្រោយសង្គ្រាមកូរ៉េដូច្នេះខ្ញុំសូមធានានឹងការពារមិនឲ្យមានសង្គ្រាមដាច់ខាតទោះបីក្នុងមជ្ឈបាយណាក៏ដោយលោកសង្កត់ធ្ងន់ថាខ្ញុំចង់ឲ្យប្រជាជនកូរ៉េខាងត្បូងទាំងអស់ជឿជាក់នៅក្នុងចិត្តសង្គ្រាមពិតជាមិនអាចកើតឡើងបានឡើយលោកនិយាយបែបនេះក្នុងពេលធ្វើសន្និសីទកាសែតស្ដីពីការឡើងកាន់តំណែងបាន100ថ្ងៃលោកប្រធានាធិបតីកូរ៉េខាងត្បូងមួនជេអ៊ីនកំពុងពិចារណាពីការបញ្ជូនបេសកជនពិសេសទៅទីក្រុងភ្យុងយ៉ាងផងដែរកម្ដៅនៅលើឧបទ្វីបកូរ៉េបានផ្ទុះខ្លាំងជាងមុនក្នុងពេលប៉ុន្មានខែថ្មីថ្មីនេះជំវិញការព្រួយបារម្ភថាកូរ៉េខាងជើងកំពុងចង់សម្រេចគោលដៅរបស់គេគឺរុញច្រានដែនដីអាមេរិកឲ្យស្ថិតក្នុងការវាយប្រហារដោយអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងកូរ៉េខាងជើងនិងអាមេរិកបានបោះពាក្យគំរាមគ្នាទៅវិញទៅមកដោយប្រកាសចង់ប្រើយោធាកាលពីសប្តាហ៍មុនប៉ុន្តែកាលពីថ្ងៃទី15សីហាកូរ៉េខាងជើងបានប្រកាសថាអាកាបាញ់មីស៊ីលទៅក្បែរកោះរបស់អាមេរិកស្ថិតក្នុងសមុទ្រប៉ាស៊ីហ្វិកសិនដែលរងចាំមើលអរិយាប័ត្ររបស់ទីក្រុងវ៉ាស៊ីនតោនបើសិនមានអ្វីមិនសមរម្យលោកគីមចុងអ៊ុនមេដឹកនាំកូរ៉េខាងជើងនឹងបញ្ជាឲ្យបាញ់មីស៊ីល4គ្រាប់ភ្លាមៗចង់ដឹងពីព្រឹត្តិការណ៍ពិតនិងលម្អិតគ្រប់រឿងរ៉ាវតាមវិទ្យុវីដេអូ FM កម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុវីដេអូនៅថ្ងៃនេះបានមកដល់ទីបញ្ចប់ហើយសូមអរគុណចំពោះការតាមដានស្ដាប់របស់លោកអ្នកតាំងពីការចាប់ផ្ដើមរហូតដល់ការបិទបញ្ចប់នាងខ្ញុំក៏សូមអភ័យទោសរាល់កំហុសឆ្គងទាំងអស់ដែលកើតឡើងដោយអចេតនាផងដែរសូមបញ្ជាក់ថាក្រៅពីការស្ដាប់តាមរលកធាតុអាកាសលោកអ្នកនាងក៏អាចស្វែងរកព័ត៌មានបន្ថែមនៅលើគេហទំព័ររបស់យើងដែលមានអាសយដ្ឋាន www.vayofm.com ខណៈនេះវត្តមាននាងខ្ញុំប៉ាសុខេងនិងសហការីទាំងអស់នៅក្នុងកម្មវិធីព័ត៌មានសូមអរគុណនិងសូមជម្រាបលា